តែ5ក្បាលទេមេ4ស្មូល1ហើយចំណាយលុយហ្នឹងអស់មក4លាន30ម៉ឺនទិញហ្នឹងមានដាក់មុងធ្វើលើរៀនអត់ទេព្រោះអាហ្នឹងវាមានអាចនោមវាច្រើនណាស់នោមអញ្ចឹងដីហ្នឹងចំដូចក្បីអញ្ចឹងហើយអញ្ចឹងដល់យើងធ្វើរៀនទៅខ្ពស់ត្រឹមផ្លូវត្រឹមអីហ្នឹងទៅដាក់មុងឲ្យវាហ្នឹងត្រឹមហ្នឹងដាក់ទៅត្រឹមនេះទៅអើណាដែលយើងអត់ភាពយើងធ្វើបានហ្នឹង តែ5ក្បាលទេមេ4ស្មូល1ហើយចំណាយលុយហ្នឹងអស់មក4លាន30ម៉ឺនទិញហ្នឹងយកមកបានប្រហែលឆ្នាំហើយគាត់ថាឲ្យយើងបានមកព្រោះអាពេលនេះចិញ្ចឹម2ឆ្នាំដំបូងហ្នឹងបានត្រឹមតែយើងធ្វើបន្តពូជហ្នឹងណាអាកូនញីទុកចិញ្ចឹមទាំងអស់កូនស្មូលធំឡើងក៏លក់ឲ្យគេទៅវាមានតម្លៃហាងឆេងវា1គីឡូ5រៀលហ្នឹងយើងលក់ក្នុងក្រោលយើងហ្នឹង គេមកទិញដល់ផ្ទះហ្នឹងហើយវាស្រួលចាំតែអានេះគេថាគេចាក់វាក់សាំងអីនេះអាយហ្នឹងចាក់អាថ្នាំបំពន់អីនេះអាយហ្នឹងមកបើរឿងថាឲ្យវាឈឺស្អីហ្នឹងគ្មានទេមិនដែលទេបើងាប់ដោយសារតែពុលថ្នាំហ្នឹងងាប់អស់ច្រើនវាធំធំឯចាស់វាស៊ីអាស្រូវគេលេងថ្នាំកណ្ដុលហើយយើងខ្វៀលទៅវាស៊ីតាមភ្លឺគេដាក់តាមភ្លឺហើយងាប់អាហ្នឹងមានប៉ុណ្ណឹងហើយបើថារឿងឲ្យពិបាកអញ្ចឹងមួយថ្ងៃយើងឲ្យស៊ីពីរពេលណា ព្រឹកហ្នឹងពីស៊ីម៉ោង7ម៉ោង8ហ្នឹងដល់ម៉ោង9ម៉ោង10អីចូលផ្ទះហ่ะហើយថ្ងៃថ្ងៃនេះម៉ោង3ហ្នឹងចេញមកឥឡូវស៊ីបដៅដៅហ្នឹងស្អាតដែរនេះឥឡូវមុខគេត្រឡប់ទៅផ្ទះវិញអញ្ចឹងហើយយើងមានពេលធ្វើការងារច្រើនអាអានេះដោយសារគេធ្វើស្រែច្រើនហើយទេបើគេមិនធ្វើស្រែឲ្យស៊ីតែមួយដុំដីតែមួយដុំពួកមួយហ្នឹងក៏ស៊ីបានដែរអត់បាក់ទេដល់យើងធ្វើគេធ្វើស្រែហាត់ផ្លូវអស់ចឹង ហើយខែទឹកឡើងឆ្នាំនេះហ្នឹងវាឡើងធំមកវាលិចដីអស់បានតែឲ្យស៊ីលើផ្លូវហ្នឹងបើតាមយើងមានដីទួលអីមួយដុំអីក៏អត់បាក់ទេអាសត្វនេះវាស្រួលណាស់អត់សោះគ្មានទេធ្វើតាផ្ទះបានមួយនៅហើយធ្វើរោងឲ្យវាដាក់មុងដាក់អីហើយវាគ្មានវាអីទេ ទិញវាមកឲ្យធ្វើរោងធ្វើអីឲ្យវាតែប៉ុណ្ណឹងបើរឿងថាចំណាយឲ្យធ្វើអីអត់មានទេ ឯដីចកាបើមានដីចកាមួយចឹងនោះដាំតែដើមបន្ទឹកជុំមួយចកាឲ្យដាំស្មៅឲ្យស៊ីទៅនេះអាដើមបន្ទឹកនេះដាំនោះហើយដាំឲ្យធំមកកាប់មេឃមកបើប្រពេលខ្ញុំប៉ុណ្នេះខ្ញុំស៊ីអស់មួយគុំនឹងស្អាតអស់ហើយស៊ីស្លឹកបន្ទឹកហ្នឹងដាំមកហ្នឹងដើមបន្ទឹកហ្នឹងហើយអឺដល់ទៅពេលមេឃភ្លៀងមេឃខ្យល់អីយើងទៅគ្រឿងកើតកាប់មេឃបន្ទឹកហ្នឹងទៅពីវីមេឃទៅឲ្យស៊ីទៅ ហើយចូលត្រង់បានហើយវាអត់មានលំបាកដូចគោទល់រហស្មៅរអីវាក់អត់ទេយប់ឡើងដេកធម្មតាតែយើងកាលណាមើលថាកូនវាហ្នឹងឲ្យបច្ចេកទេសយើងមើលការពីរឿងកូនមេកូនមេអីហ្នឹងយើងចាំដាក់វាដោយឡែកម្ដុំពេលកូនខ្ចីមកយើងដាក់ចងមេឲ្យស្មៅវាស៊ី3 4 5ថ្ងៃទៅកាត់ស្មៅស៊ីទៅហើយកូនហ្នឹងចងឲ្យវាដឹងមេដឹងកូនវាព្រោះវាច្រើនអញ្ចឹងវារត់ជន់គ្នាងាប់អាកូនហ្នឹងទៀត បើចឹងយើងដាក់មេតកូនយើងដាក់មេដោយឡែកម្ដុំចឹងមកធ្វើនេះបាំងវាចឹងមកកតុបកតុបចឹងមកដាក់ទៅឲ្យវានៅមកកតុបមេមួយមេមួយចឹងទៅឲ្យស្គាល់មេស្គាល់កូនវាបើយើងឡាយជ្រះព្រៃវាអត់ស្គាល់ទេមេរត់មិនដឹងកូនអាណាមកអឹមវាចិត្តរត់ហើយដល់រត់ទៅវាដាច់ដោះកូនងាប់អស់ហើយបើយើងប្រកាសយើងដឹងថាតើវាកូនយើងមើលវាទៅដាក់វាមកកតុបទៅ បានតាមអាទិត្យអីហើយយើងឡើងបានហើយអូណាអូខេសុហាទីសាឥឡូវអូហើយបើបន្តិចទៀតនឹងគេកើតតិចទៀតទៅបើស្រុកយើងអញ្ចឹងកាលពីមុនវាខ្លាំងដល់ហើយអាអាកូវីដហ្នឹងនេះហើយកូវីដហ្នឹងមកឥឡូវនោះមកបំពេនោះបាច់ទេឥឡូវក្រោលលក់មកក្រោលឲ្យគេក៏គេមិនដឹកយកទៅមកក្រោលហ្នឹងទៅឥឡូវហ្នឹងគ្មានពិបាកទេតែកាលណាបើយើងលក់មេឲ្យគេអាតខៅគេកាប់ចឹង ដល់ថ្លឹងគីឡូដូចគ្នាបើយើងចាំបាច់ត្រូវលក់តែមេផើមមេអីចឹងទៅយើងគិតតម្លៃវាតាមនេះណាអឺហើយបើថានេះតបើយើងលក់ផ្ដាច់ថ្លឹងគីឡូឲ្យគេទាំងអស់ដឹងតែ5រៀលហ្នឹងតែបើពេលយើងនៅតែចិញ្ចឹមអញ្ចឹងយើងនៅតែចិញ្ចឹមបន្តរហូតអើថ្នាំធម្មតាទិញតែមួយដបពីរដបមកហើយមានណាមួយដប10000ជាងហ្នឹងយកមកចាក់ដាក់ហោចាក់ថ្នាំទម្លាក់សត្វល្អិតចាក់ថ្នាំបើវាទៅឲ្យមានឡូងស្អាតអញ្ចឹង ចាក់ថ្នាំទៅបើវាទៅមីឡងស្អាតអញ្ចឹងទៅដល់តាអឺអឺខាងអឺពេទ្យសត្វគេលក់ពេទ្យសត្វគេលក់ថ្នាំហ្នឹងយើងទៅប្រាប់គេថាឥឡូវពេលខ្ញុំចេះចេះចេះព្រោះយើងមួមលហេតុយើងមើលឃើញជាក់ដៃពេលយើងថាឥឡូវវាឆ្គមហើយអាមីសវាគេប្រោញឥឡូវត្រូវការបានថ្នាំអីយកមកចាក់ព្យាបាលវាឲ្យវាអាមីសស្អាតឲ្យវាថតវិញប្រាប់គេគេឲ្យថ្នាំយើងមកហើយព្រោះអាហ្នឹងយើងមិនដឹងជួបប្រទះតិចតួចហើមពោះហើមអីនេះអាយហើមពោះថ្នាំពេទ្យគេមានបាទប្រាប់គេទៅឡូវពេលខ្ញុំស្អល់ពោះហើមពោះតាំងពីចិញ្ចឹមមកទើបងាប់កូនពពែញីមួយហ្នឹងខ្ញុំមិនមើលជួយចិត្តទុកដាក់ផងហើយទៅឲ្យខ្ញុំអត់ចាក់ថ្នាំចាក់អីហើមពោះមួយអឺកូនញីងាប់មួយដល់ឡើយទៅទៅសួរពេទ្យគេគេថាមានទេអាមានអាថ្នាំយើងហើមពោះស្អល់ពោះអីហ្នឹងគេមានដែរមើលអឺតមើលនេះតិចកែលោទៅចូលស្រូវគេតម្លៃតាមមើលពពែតាមហាងឆេងវាយើងពពែយើងមកមើលត្រូវអាណាពពែចាប់ពីអឺអឺណែ300ចុះមេពូជចុះដល់ត្រឹម100ឈ្មោលអាហ្នឹងអត់អីទេឈ្មោលគិតគិតគីឡូបាទយកមកធ្វើបាធ្វើអីយើងទិញធ្វើបាហ្នឹងយើងគិតគីឡូឲ្យមេ4 10 20ហ្នឹងបានទាំងអស់កូនកូនអាហ្នឹងស្ទាវស្ទាវតែអាហ្នឹងយើងមិនទុកបានទេអានេះរយៈពេលឥឡូវរហូតដល់ខែ6ខែ7ហ្នឹងលក់អស់ហើយពេលលក់ឥឡូវហ្នឹងគេទាទិញវល់ចឹងអត់តែមិនលក់វាតូចស្ទើបានដូចតិចចាប់តែ3 4ក្បាលហ្នឹងបានហើយអើបើមេ4មកស្មូលមួយមកអាហ្នឹងយើងអាចវាឆាប់បានកើតបានច្រើនព្រោះប្រពេលនេះរយៈពេលយើងចិញ្ចឹមតែ4ខែវាកូនហើយមួយឆ្នាំវាកូន2ដងប៉ុណ្ណឹងដោយឈ្មោលហើយហើយនោះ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 ហ្នឹងនោះនោះនោះមួយមួយនោះនោះនោះពងស៊ីទៅតឹងខ្លួននោះហើយមួយមួយមកនោះវាហ្នឹងដោយឈ្មោលហើយហើយថើមហើយអត់បាក់ទេតាមឈ្មោះគេយើងដូរដូរបា